បាទជំរាបសួរបាទវិលមកជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានតារាក៏ដូចជាព័ត៌មានហោះចិត្តបាទហើយថ្ងៃនេះ Channel មនោរម្យក៏បានពំនាំនៅព័ត៌មានតារាថ្មីមួយទៀតបាទគឺកញ្ញាកែវនីសាបាទកញ្ញាកែវនីសាដែលគាត់ទើបតែបន្ថែមសាមស្នាមស័កថ្មីបាទគឺស្នាមស័កដ៏តាក់ទាញបាទគឺនៅកជើងពីមុនគឺគាត់មានតែនៅលើស្មាទេតែឥឡូវគាត់បន្ថែមនៅលើកជើងមួយទៀតបាទហើយចង់ដឹងថាតើស្នាមស័កនោះមានរូបរាងយ៉ាងដូចម្ដេចហើយក៏ដូចជាតាក់ទាញយ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបាទនេះរូបគាត់បាទនេះបាទហើយនឹងសាក់នៅលើស្មាហ្នឹងបាទក្រៅពីបង្ហាញមុខនៅក្នុងអាជីពជាវិធីការនីចុងក្រោយនេះតារាសម្ដែងកែវនីសាហាក់ដូចជាមិនសូវលេចមុខលេចមាត់នៅក្នុងការថតរឿងដូចមុនទេប៉ុន្តែយ៉ាងណាតារាស្រីរូបនេះនៅតែមានសម្រស់ស្រស់ស្អាតថ្មីថ្មីនេះកែវនីសាថែមទាំងបង្អួតស្នាមសាក់ថ្មីនៅកជើងរបស់នាងថែមទៀតផងបាទចាំដឹងយ៉ាងណានោះបាទសូមបន្តទៀតកែវនីសាត្រូវបានគេចាត់ទុកជាតារាស្រីដែលមានរូបសម្រស់ស្រស់ស្អាតនិងនិយមការប្រើប្រាស់នៅសម្ភារៈម៉ាកល្បីល្បីគួរឲ្យច្រណែនដោយឡែកសម្រាប់ការតុបតែងខ្លួនរបស់នាងក៏មិនអន់ប៉ុន្មានដែរពេលខ្លះតារាស្រីរូបនេះនិយមតុបតែងខ្លួនបែបកលីបកលីបគួរឲ្យខ្នាញ់អ្វីដែលកត់សម្គាល់កែវនីសាក៏ជាតារាស្រីមានស្នាមសាក់នៅលើដងខ្លួនផងដែរបាទគាត់មានស្នាមសាក់បាទកន្លងមកកែវនីសាបានសាក់ជាអក្សរ5ជួរនៅលើស្មាឆ្វេងហើយថ្មីថ្មីនេះគេបានឃើញកែវនីសាបង្អួតស្នាមសាក់ថ្មីនៅកជើងដែលមានរូបមកុដនិងអក្សរជាភាសាអង់គ្លេសថា Queen បាទប្រែថាម្ចាស់ស្ត្រីបាទក្នុងនោះក៏មានការសរសេរថាសរសើរថាស្រស់ស្អាតនិងតាក់ទាញតែមហាជនខ្លះបាននិយាយថាមិនគួរយកស្បែកសស្អាតទៅសាក់ឲ្យឈឺបែបនេះទេបាទនេះជាសម្ដីមហាជនខ្លះបាទនេះគឺគ្រប់គាត់បាទមើលទៅសាច់សស្រស់ស្អាតបាទមើលទៅស្រស់ស្អាតមែនទែនគាត់ថ្មីត្បិតតែមានវ័យកាន់តែច្រើនកែវនីសានៅតែមានសម្រស់ស្រស់ស្អាតមានបុរសមិនតិចទេចង់បាននាងជាគូក្រងនៅតែមានមហាជនចង់ឲ្យកែវនីសាវិលមកសម្ដែងរឿងថ្មីថ្មីទៀតប៉ុន្តែយ៉ាងណាសពថ្ងៃកែវនីសាហាក់លិចមុខលិចមាត់នៅក្នុងអាជីពជាពិធីការនីច្រើនជាងបាននេះគឺរូបគាត់បាទស្រស់ស្អាតណាស់បាទសាច់សស្គូបាទនេះជាស្នាមសាក់ថ្មីបាទគឺនៅលើកជើងដែលមានរូបមកុដហើយនឹងពាក្យអង់គ្លេសថា Queen បាទប្រែថាម្ចាស់ស្ត្រីនោះបាទបាទនេះគឺរូបគាត់បាទស្នាមសាក់នៅលើខ្នងនេះបាទបាទនេះរូបគាត់បាទនេះគឺរូបគាត់ជាមួយនឹងនេះក្រូចបាទនេះគាត់ថតនៅអាងហែលទឹកបាទហើយព័ត៌មាននេះខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមនេះហើយសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទសូមអរគុណសម្រាប់ការ Subscribe Like Comment និង Share បាទហើយសូមជួយ Subscribe ឬក៏ Comment ឬក៏ Share ឬក៏ View បាទដើម្បីបានព័ត៌មានល្អល្អថ្មីថ្មីក៏ដូចជាព័ត៌មានតារាថ្មីថ្មីបាទសូមអរគុណពេលនេះសូមជម្រាបលា